បាទចាំជួនពអញ្ញាតយកអស់នេះសុខសប្បាយគេថាចូលឆ្នាំតាញោមតាសំប្រដាជគុននេះសំបងឲ្យទៅកងឡាននេះកងសំបងទាំងនេះបាទសំបងទាំងនេះជូនជូនពរសំបងញោមណាពរសុខសប្បាយដល់អ្នកគ្នាញោមសុខសប្បាយបងបាទបាទសុខសប្បាយបាទបាទបងបាទក្រាស់ទៅកងឡានវិញនេះបាទមកលៀនណាញោមអើយោមមកទិញមើលក្រាស់ទៅកងឡានវិញអឺសម្ដាមប៉ះកូននេះនៅក្រោយយោមអាប់លេឡានហ្នឹងហ្នឹងចូលមកបានហ្នឹងចូលទៅទៅទៅមិនខ្វាយក៏ថតលើនេះហ្នឹងខ្ញុំប្អើក៏ខ្ញុំប្អើនឹងនៅដែរណាហ្នឹងមាត់នេះកំមាត់នេះនេះកំមាត់មាត់ចូលចូលសំលេងនេះនេះកំមាត់ហ្នឹងសូមប្រកាសនឹងចម្រើនពរញាតិយោមទាំងអស់គ្នានេះគឺជាទិដ្ឋភាពទូទៅនៅក្នុងដងផ្លូវជាតិលេខ5ក្នុងស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យក្នុងថ្ងៃទី18ខែ4ឆ្នាំ2018នៅក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែររបស់យើងក៏ហើយឃើញបងប្អូនកុមារញាតិយោមប្រុសស្រីដែលចាក់ទឹកតាមផ្លូវសប្បាយយកទឹកក្រេងបន្តជាណាគឺសូមញាតិយោមប្រុសស្រីទាំងអស់យើងសំពៀហ្នឹងណាហើយយើងចាក់ទឹកដោយគ្រប់ស្រឡាញ់ណាហើយយើងមើលដែរណាខាងមានគាត់មានទូរស័ព្ទអីទៅនៅតាមកៅផងតែអើទៅហើយចាក់ទឹកសើមនេះនាំឲ្យអពមង្គលណាក៏យើងសប្បាយសប្បាយទាំងអស់គ្នាសប្បាយទាំងអ្នកចាក់និងអ្នកដែរប្របានគេចាក់ហើយបងប្អូនហើយជាទៅទៅគេថាបនចូលឆ្នាំថ្មីប្រពៃណីខ្មែរយើងជាសុបកម្មមែនទេយល់កម្មកម្មទេប៉ណ្ណទៅយ៉ាងណាក៏ដោយចុះប៉ណ្ណសូមកុំកុំលេងជ្រួលពេកណារឿងស្ទាបទពលស្អីនេះស្ទាបប៉ះភាសាគេក៏វាយជាមុខបានដែរអានេះឃើញមិនឃើញហើយមិនត្រឹមតែទពលទេពីទពលរហូតដល់ដល់ជ្រួលអើតែញោមនិយាយមិនស្មើណាឆ្លងញោមអគុយស្ដាប់ទៅលោកនិយាយសាហាវវិញសដឹងជ្រួលអីម៉ាគាត់ថានិមន្តតាមដងផ្លូវនឹងថតប្រកេននឹងជួលញោមទស្សនាគាត់នៅព្រឹត្តិការណាហៅព្រឹត្តិការមិនត្រូវទេអានេះក៏ហៅការសបាយបុណ្យជួបចំថ្មីណាតាញោមយើងវងតិចទៅឲ្យមើលបងប្អូនហើយមិនបាត់ដល់ញោមជិះឡានធំធំក្តីឡានតូចតូចក្តីម៉ូតូក្តីកយន្តក្តីតង់ក្តីណាសូមមិនបាត់ឃើញបងប្អូនញាតិញោមប្រុសស្រីលេងទឹកគឺសូមបន្ថយល្បឿនណាហើយសូមប្រយ័ត្នប្រយែងផងបង
ហើយការគ្រោះថ្នាក់មើលមិនឃើញទេញោមយើងសប្បាយទាំងអស់ទាំងគ្នាចឹងទៅយើងក៏មិនមានទុកណាក៏មិនមានទុកថ្ងៃចំចំថ្ងៃចូលឆ្នាំយើងសប្បាយទាំងអស់ទាំងគ្នាបើសប្បាយក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីពេលនេះខ្មែរយើងមានតែ3ថ្ងៃទេវត្តខ្លះ4ថ្ងៃវត្តខ្លះ5ថ្ងៃហើយវត្តខ្លះមួយអាទិត្យទៀតទៅប្រែកាមេរ៉ាដល់វត្តខ្លះគឺប្រែកាមេរ៉ាវត្តខ្លះទៀតគឺអឺរយៈពេលលេងហ្នឹងខ្លះខែក៏មានដែរប៉ុន្តែយើងលេងសប្បាយយ៉ាងណាក៏ដោយចុះប៉ុន្តែកុំភ្លេចណាបើកុំភ្លេចអឺធ្វើនៅអំពើល្អសុខភាពមាននៃពាក្យថាពាក្យតែអំពើល្អទេបាទមានតែពាក្យតែអំពើល្អទេសូមយល់មានតែពាក្យថាអំពើល្អទេដែលជូនពរយើងសុខសប្បាយទាំងអស់គ្នាណាសប្បាយណាស់យកហើយនេះគឺទិដ្ឋភាពនៅតាមដងផ្លូវជាតិលេខ5បាទផ្លូវជាតិលេខ5នៅក្នុងទីរួមស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យបាទខេត្តបន្ទាយមានជ័យណាយកប្រុសយកស្រីអើជូនពរសុខសប្បាយទាំងអស់គ្នាសាជីគួយយន់ណាអាយ៉ាលេខយន់ទៅជាតិលេខ5ណាជាតិលេខ5សូមញាតិញោមទាំងអស់គ្នាកុំប្រកាន់គ្នាណាក៏យើងលេងលេងសប្បាយទាំងអស់គ្នាបងប្រុសបងស្រីញាតិញោមប្រុសស្រីម៉ែអាត្មាទៅបច្ចុប្បន្នឲ្យញោមមកអោយកាន់គ្នាលេងទៅពីទៅពីទេបងណាអូយ៉ាប់ហើយដល់សក្លោះក្លោះញោមណាជីមតូកាត់កន្លែងនេះសត់សួយធំហើយទីកងឡានទេណាមិនមែនថ្មទេបាយតែគេឯងវាមកទៅទៅគេមកទៅអូមែនអស់ចិត្តអស់បាយដល់ផ្លោតដល់ផ្លោតណាសុខសบายទេណាអាយុវែងទាំងអស់គ្នាណាសុខសบายណាសុខសบายទាំងអស់គ្នាអាយុវែងណាសុខសบายតាមផ្លូវណាអាយុវែងទាំងអស់គ្នាសុខសบายដាច់ចាក់វិញនេះរៀងអស់ទឹកអូចុះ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 អូលេងខោមិនមិនមិនអ្នកចុះខោចាក់នេះអ្នកចុះពីយន្តចាក់វិញអឺរត់ចាក់ជើងគ្នាលេងកម្លាំងគូយន្តច្រើនជាងចាប់រយតងតែពេញរយថ្ងៃនេះទៅយីដល់មកទឹកក្លោកមកផ្ទះណាបាយទៅថាមានបាត់ទឹកក្លោកគេលោអីចេញយូរគេនេះអីនេះយ៉ាងទៅថា
យស្អាតកំប៉ុងស៊ុំស្អាតទៅមើលអីគេបានដល់កំឡៃស៊ុំអើតែតែដល់ទៅមានទៅទៅពីពេលបងចៃដល់ម៉ាន់ទី7នេះសាច់ជឿនៅក្តារផ្លូវនេះហើយចរើយអូនឹងម៉ូតូងងាប់បាត់ហើយម៉ូតូមែនទេយកទៅដាក់សាំងចន្លប់ទៅសន្លប់នេះអើយយត់យោមកជួយមើលជិះខ្សែគ្នាអើយោណាក៏ដោយវាប្រយាយញញោមសន្លប់ទេមែនម៉ូតូមែនទេមកពីកង់ពីកង់ពីហើយអស់កបាំងពីអាបាក់អាមតែនៅសេរូ10ខ្ញុំតែខ្ញុំចាញ់យើងអស់គ្នាជិះតាមផ្លូវហើយវាបញ្ជាក់ថាយើងមើលឥឡូវឃើញហើយជិះតាមផ្លូវឃើញមួយហើយតែជប់នឹងជាជីយូរស្រូវតែនេះជាជីយូរស្រូវមួយហើយយើងទៅប៉ុនទីទៀតយើងមកសបាយយើងកុំភ្លេចបានជប់បីជីជប់ស្រូវណោះមិនខ្វះវិញអស់មែនអូមកផ្លូវនេះវិញនោះផ្លូវស្វាយផ្លូវស្វាយចឹងអាត្មាដែរឃើញចង់វិញយំអើយអាត្មាបន្ទាននឹងយើងទៅយើងយើងមកឃើញចាក់ទឹកបើសយោក្រោយបន្តិចតិចនេះអាត្មាទៅអត់មានទេបាក់ពីសតាមនេះអូហងហើយនេះអត់មានទេចេញមកដល់នេះហើយយើងចង់ទឹកនេះបាត្រាតែគេទៅទៅវិញអត់ទេដល់មើលណៅមកដល់ចេញលេងហើយយ៉ាមកបាយហ្នឹងណាចេញលេងហើយតិចបើតាមកន្លែងកន្លែងពីម្សិលអូតាមនេះ